បាល់អង់គ្លេសយុគនេះលេងច្រើនមែនទែនបាល់អង់គ្លេសយុគនេះបាល់អង់គ្លេសយុគនេះមានប្រមាណមើល1 2 3យុគនេះបាល់អង់គ្លេសមាន3គូសម្រាប់អង់គ្លេសព្រីមលីកសម្រាប់ដល់ទី35ហើយអាឡម៉ង់នោះបាល់អាឡម៉ង់មានតែមួយគូទេមកនៅខាងអាឡម៉ង់ហើយខាងអេស្ប៉ាញនោះវិញបាទអេស្ប៉ាញមាន2គូហើយងាកទៅអ៊ីតាលីនោះក៏មានមួយគូដែរបាទសម្រាប់ការប្រកួតយុគនេះគឺគូបាញ់ឆាតំបងគេនោះគឺបាទម៉ោង6បន្តិចទីនេះគឺក្រុមបាទអាត្លេតិកប៊ីបាវបាទប៉ះជាមួយនឹងអាឡ្វេសបាទនឹងគឺការប្រកួតនៅឡាលីកាហើយគូបន្ទាប់បាទបាល់អង់គ្លេសបាទល្អមើលដែរគូនឹងគឺខ្ញុំអ្នកអត្ថាធិប្បាយផ្ទាល់បាទគឺក្រុមបាទមុនខ្នាតមានថតថ្ងៃមកស្ពើបាទត្រូវប៉ះគ្នាជាមួយនឹងក្រុមយូណៃតេដសាប៊ីណៃតេដបាទលេងម៉ោង 6:30 នាទីបាទស្ពើប៉ះជាមួយនឹងវេសាប៊ីណៃតេដហើយម៉ោង 8:30 នោះគឺការជួបគ្នារវាងក្រុមបូរសេដ10ម៉ាន់បាទត្រូវប៉ះជាមួយនឹងមុនខ្នាតឲ្យត្រូវប៉ះជាមួយនឹងក្រុមបាទសាកេ09បាទគ្រីស្តាប៉ាឡេសប៉ះអេវ៉ាតុននៅម៉ោង9អេតម៉ាឌ្រីតប៉ះជាមួយនឹងវីឡារៀលអរីលវីឡាដូលីតម៉ោង 9:15 នាទីហើយម៉ោង11កន្លះនោះប្រៃតុនប៉ះសារកាប្រេងយូកាសូយូណៃតេដបាទយប់នេះម៉ោង 1:30 បាទគេហៅថាការប្រកួតរវាងក្រុមបាទ2បាទនៅក្នុងទីក្រុងរ៉ូមគេហៅថា Derby Italianបាទគឺក្រុម Inter Milan បាទត្រូវប៉ះគ្នាជាមួយនឹងក្រុមសាមកោនជួបបន្ទោះហើយម៉ោង 1:45 នោះ Barcelona ប៉ះជាមួយ Levante បាទគូចុងក្រោយគេនឹងគឺ Rennes ប៉ះជាមួយនឹង Paris Saint-Germain បាទម៉ោង2កន្លះអញ្ចឹងយប់នេះវាមាន1 2 3 4 5 6 7 8 9 9គូបាទយប់នេះបាទម៉ោងគិតថាយប់នេះ Cristiano Ronaldo សុទ្ធបានប្រមាណគ្រាប់អយប់នេះបើតាមខ្ញុំគិតថា Cristiano Ronaldo នឹងសុទ្ធបានតាមគ្រាប់ទុតបាទខ្ញុំគិតណាបាទខ្ញុំគិតថា Cristiano Ronaldo នឹងសុទ្ធបានតែមួយគ្រាប់ទេបាទយប់នេះបាទខ្ញុំប្រាប់ការពីយុមិញការពីថ្ងៃមុនអញ្ចឹងថាបើមិត្តភាពកម្ពុជាជាមួយនឹងប្រេស៊ីលនឹងគឺអត់ទេបាទហើយវាខនតែជាថ្ងៃដែលគេលេងសើចទីប្រូបាទកុំយល់ច្រឡំបាទអត់មានមិត្តភាពទេបាទរវាងកម្ពុជាជាមួយនឹងក្រុមសាបាប្រេស៊ីលបាទយប់នេះមក6កន្លងបងប្អូនមកកុំភ្លេចហៅទៅកាន់ទឹកដីអង់គ្លេសទាំងអស់គ្នាបាទទៅមើលក្រុមបំមុនថ្ងៃមាសបាទតើថ្ងៃមកស្ប៉ាបាទប៉ះជាមួយនឹងញញួរដៃវេសហាំយូណៃតេដហើយយប់នេះមកចាំមើលថាមន់ខ្នាយមាសនឹងត្រូវចាក់ចេញប្រមាណខ្នាយបាទប៉ះក្រុមញញួរដៃវងហើយញញួរដៃបច្ចុប្បន្ននេះក៏ឡើងជើងក្រាន់បារែលអញ្ចឹងបាទយប់នេះគឺមាននៅលើផេកបាទ CTS បាទចាប់ពីម៉ោង6ល្ងាចនេះតទៅហើយយប់នេះខ្ញុំបាទមានចិត្តចប់ហើយយើងត្រូវអត្ថអត្ថាធិប្បាយ3គូបាទគូដំបូងនេះស្ប៉ាប៉ះជាមួយនឹងវេសហាំយូណៃតេដហើយម៉ោង9នោះគឺគ្រីស្តាប៉ាឡេសប៉ះមួយអេវ៉ាតុនបាទគូនឹងក៏ល្អមើលដែរហើយម៉ោងមកដល់10អាចត្រៃបាទម៉ោង 1:30 បាទម៉ោង 1:30 នោះគឺបាទជំនប់ Derby Italian បាទរវាងក្រុម Inter Milan ប៉ះជាមួយនឹងជូវិនទុសបាទយប់នេះ Hello admin ថ្ងៃសួស្ដីសេអូនអូបាទសេអូនចូលមើលទីបាទ I miss you admin សុំ3គូបាទឲ្យ3គូបានបាទ3គូយប់នេះលេងបាទរងស្ប៉ាដែរបាទយកឲ្យ Sam United វ៉ាយកជូវិនទុសវេសហាមមួយជួបបន្ទោសមួយហើយនឹងគ្រីស្តាប៉ាឡេសបាទយក3គូនឹងទៅបើតែត្រូវមិនដឹងទេណាបាទគាត់នឹងគាត់ចិត្តស្រឡាញ់ទេអូយប់នេះបាសេឡូណាប៉ះជាមួយនឹងលវ៉ាន់តេម៉ោង 1:45 នាទីហើយប្រសិនបើបាសេឡូណាឈ្នះលវ៉ាន់តេយប់នេះបាទបាសេឡូណាគឺលើកពានបានហើយបាទបើទោះបីជានៅសល់ការប្រកួតនៅសេសសល់មិនទាន់បញ្ចប់ក៏ដោយក៏អាចនឹងលើកពានទៅបន្ទុកដាច់បាត់ហើយប្រសិនបើបាសេឈ្នះលវ៉ាន់តេអឺដូចជួបបន្ទោសបាទថ្ងៃប៉ះជាមួយនឹងហ្វីយ៉ុនរ៉េទីណាអញ្ចឹងជួបបន្ទោសស្វ័យតបតែ
គាត់នៅសល់5ប្រគូចុងក្រោយក៏ពិតមែនប៉ុន្តែបន្ទុកដែលគាត់ឈ្នះវីយោនៅទីណាកាលពីសប្តាហ៍មុននោះគឺបានន័យថាវាពំលៀតឆ្ងាយដាច់ពីក្រុមលេខ2បាទអញ្ចឹងគឺជួបបន្ទុកអាចលើកពីមុនរដូវកាលបានបើមុនបញ្ចប់ការប្រគូនៅសល់5ប្រគូចុងក្រោយហើយប្រកាសពេលដែរបាសេឡូណាយុបនេះក៏ធ្វើការឈ្នះជាចាំបាច់ដែរព្រោះថាប្រសិនបើឈ្នះលវ៉ាន់ទេគឺបាសេលើកពីណាយុបនឹងមិនដឹងថាលើកដោយស្វ័យប្រវត្តិតែហ្មងបើទោះបីជានៅសល់ការប្រគូតបើ5ប្រគូតចុង4ប្រគូតចុងក្រោយហើយក្តីបើ9គូបងប្អូនយុបនេះយុបមិនជួបអេដមីននៅទីកៅអូបាទហ្នឹងហើយប្រូហ្នឹងហើយបាទរកដល់ពេលនិយាយអញ្ចឹងបានចាំហ្នឹងហើយបាទបើមិនសើមិញទៅទិញសំបុត្រឲ្យហ្វេនហ៎ហើយក៏ឈៀងចូលនៅទិញនៅ TK ហ្នឹងមកទិញបាននេះបាទ Hello Pro Sport មកគេ Sport អមញ៉ៃ Pro Liverpool តបៃក្របដាច់ប៉ុតស៊ីម៉ែទៅស៊ីសាហាវមកជួបអា Liverpool មកមិនធម្មតារី Liverpool លុតអាបាតរងយុមិញយុមិញនឹងប៉ះហាដល់ Final នេះយុមិញអាយយបាទតបៃក្របស៊ី5ក្របដល់ហើយស៊ីនឹងស៊ីគម្រាមបាសេស៊ីគម្រាមមេទីហ្មងបាសីនេះមិនមែនស៊ីគម្រាមមែនទេណាស៊ីស៊ីគម្រាមបាសេហ៎ព្រោះតែជិតប៉ះគ្នាហើយណែបាទថ្ងៃ31ហ្នឹងឯងដល់ហើយបាទនៅសល់14ថ្ងៃទៀតទេបាទវគ្គ4ក្រុមចុងក្រោយបាទពាន UEFA Champions League ហ្នឹងគឺក៏ក្រៅទៀតហើយបាទនៅទឹកដីខេមនូបាទជើងទី1លេងនៅទឹកដីបាសេឡូណាមុនបាទនិយាយរួមទៅគឺមិនថាអាតេឈ្នះឬក៏ចាញ់ទេឲ្យតែបាសេឈ្នះយុបនេះឈ្នះលវ៉ាន់ទេគឺបាសេលើកពានហ្នឹងបាទបើតាមបន្ទុកនឹងគឺដាច់ប៉ាត់អីអូបាទថ្ងៃសុបីតាគ្រីស្ទីណូរ៉ូណាល់ដូក៏វត្តឆេងណែលអាយយបាទមិនធម្មតាទេបាទអាយដូចូលមើលបាទមិនត្រឹមតែអាយដូគឺហេរ៉ូហ្មងហើយថ្ងៃនេះពាក់អាយពូទីកាល់អាគាត់ទៀតបាទលីលីសាមួយមែនទីមែនទីល្អមកក្នុងដីគេច្បាស់បាទលីវភូក៏ច្បាស់ដែរយុបាញ់បាទ 5-0 បាទលីវភូគេរឹងហ៎គេងាយភ្លាត់ទេយុបាញ់អាណេអាណូអាឡាហើយប៉ុន្តែអាណូអត់សុខចូលទេបាទក្នុងនោះអាឡាស់ពីរគ្រាប់អាណេពីរគ្រាប់អូបាទដាក់វិញគឺកប់សេរីហ្មងហើយខណៈពេលនេះបើសម្រាប់ top scorer នៅអង់គ្លេសបាទយើងមើល top scorer នៅអង់គ្លេសទីសិនបាទដឹងតមហាមេសាឡាហើយបាទចូលលើគេបាទ top scorer ដូចជាមាន21គ្រាប់បាទមហាមេសាឡាអាយយបាទមហាមេសាឡារត់ពីរគ្រាប់យូរមិញហ្នឹងគឺឡើងទៅបាទទៅលើកំពូលអ្នកសុខបាទអូនៅសប្តាហ៍ទី35នៅអង់គ្លេសហ្មងអូសប្តាហ៍ទី36ឯងបាទលីវភូលបាទលីវភូលលេងនៅសប្តាហ៍ទី36ហើយអូសម្រាប់បាទឆេមបេសលីកបាទវគ្គ4ក្រុមចុងក្រោយនៅថ្ងៃទី31នេះគឺបាសេប៉ាលីវភូលបាទអេមីនជីវ៉នមកអ្នកអធិប្បាយហើយស្ប៉ាមួយអាសាហ្នឹងប្រហែលជាបាទខ្ញុំអ្នកអធិប្បាយហើយបាទគូហ្នឹងអូលីវភូលច្បាស់ហ៎បាទលីវភូលគេល្អហ៎បងមេលំលំមេយើងសរសើរមេមកលីពូយំមិនសាហាបាទតោ3គ្រាប់ស៊ី5គ្រាប់នឹងគិតមើលទៅបាទឥឡូវនឹងគឺបាទអ្នកដែលសុទ្ធគ្រាប់បាល់ច្រើនជាងគេបាទគិតត្រឹមសប្តាហ៍ទី36នេះបាទសាឡាស់មាន21គ្រាប់ម៉ាណេមាន20គ្រាប់បាទអាក្វេរ៉ូត្រូវធ្លាក់មកលេខ3វិញហើយបាទសេជីវ៉ាក្វេរ៉ូហើយនឹងអូបាមេយ៉ារបស់អាសេណលមាន19គ្រាប់ស្មើគ្នាអញ្ចឹងគឺសាឡាស់បាទចូលឡើងចូលលើគេបាទក្រោយតាពីសុទ្ធពីគ្រាប់យូមិញបាទអាណេពីគ្រាប់អាឡាស់ពីគ្រាប់យូមិញចុះនៅបដិសិលេការមួយណាលើកពីនហ្មងអាយ៉ាបាទបងមើលសិនបាទព្រោះថាបដិសិលេការនោះវាមានបាទវាមានអាឡម៉ង់នោះបាទវាមានដុកម៉ាន់មកជាមួយនឹងបេជេមនិចបាទចាំតិចសិន
អបើគណៈពេលនេះគឺបាយយមនិចបាប្រូចូលលេខ1បាបាយយមនិចបាបាយយមនិចមាន70បន្ទុកហើយដកម៉ាន់មាន69បន្ទុកអញ្ចឹងវាអត់ទាន់ដឹងថាក្រុមមួយណាលើកពានទេព្រោះឥឡូវនេះគឺទៅទៅនឹងលេខដល់សប្តាហ៍ទី30ដូចគ្នាបាទអញ្ចឹងនៅសល់4ប្រគូទៀតបានចប់បាត់នៅអាឡម៉ង់បាទបើដោយស្លេកាអត់ទាន់ច្បាស់ថាបាយយមនិចបើឬក៏បូរស៊ីដកម៉ាន់លើកពានទេពួកបន្ទុកគឺគេពេកបាទគ្រប់គ្នាតែមកបន្ទុកទេអញ្ចឹងចាំមើលសិនបាទចាំមើល4ប្រគូចុងក្រោយរៀងខ្លួនបាទប្រមិច្ចរឿងកូនម្ចាស់ក្លឹបបឹងកែតអូឲ្យខ្ញុំភ្លេចប្រាប់ទៅបាទវាជាគេហៅថាមោទនភាពរបស់កម្ពុជាយើងដែរបាទសម្រាប់វិស័យកីឡាបាល់ទាត់បាទព្រោះថាបាទពេលថ្មីថ្មីនេះគឺកុមារបាទហៅក្រៅមកឈ្មោះឌូមបាទគាត់នឹងគឺជាកូនប្រុសរបស់ក្លឹបម្ចាស់បឹងកែតបាទបឹងកែត IC បាទហៅសម្រាប់ថាក្រុមអ្នកខៀវណាបាទគាត់ត្រូវបានក្លឹប IC បាសេឡូណាបាទធ្វើតេស្តសមត្ថភាពជាប់បាទតើគឺបាននេះថាថ្នាក់យុវជនថ្នាក់ក្មេងៗហ្នឹងបាទឥឡូវនេះគឺគាត់ទៅបាទទៅតេសមត្ថភាពនៅបាសេលនឹងគឺជាប់ហើយបាទជាប់ជុំទី1អញ្ចឹងវាជារឿងដែលមោទនភាពសម្រាប់កម្ពុជាយើងបាទមិនងាយមានកីឡាករណាអាស៊ីណាទៅតេសមត្ថភាពជាប់ទេបាទនៅបាសេឡូណាបាទជាពិសេសនឹងគឺកម្ពុជាយើងតម្រូវមកពួកម៉ាក្រៅអាយុ10ឆ្នាំហើយបន្តែគណៈពេលនេះគឺបាទប្អូនប្រុសដែលជាកូនបាទម្ចាស់ក្លឹបបង្កើនឹងគឺគាត់តេសមត្ថភាពជាប់ជុំទី1បាទនៅឆ្នាំបាទយុវជនក្មេងៗបាទក្រៅអាយុ15ឆ្នាំនៅបាសេបាទមិនធម្មតាទេណាពួកបាសេបងប្អូនដឹងហើយថាជាក្លឹបបាទកម្រិតបាទពិភពលោកបាទក្លឹបយៈហើយបាទសំបីតកម្ពុជាយើងនឹងគឺគាត់ថាបានទៅមើលការប្រកួតនឹងរត់ទៅអស្ចារ្យឥឡូវនេះគឺមានបាទកុមារកម្ពុជាយើងម្នាក់បាទធ្វើបានក្លឹបបាសេឡូណាបាទហើយទៅធ្វើតែសមត្ថភាពហើយជាប់ជុំទី1ទៀតបាទជុំទី1ជាប់ហើយបាទបងអូនប្រុសឌូមបាទអញ្ចឹងចូលរួមអបអរសាទរហើយជាការលើកទឹកចិត្តបាទសម្រាប់អាគាត់បាទដើម្បីបន្តដំណើរបាទឈ្មោះទៅរកវិធីបាល់ទាត់បាទនៅខាងមុខទៀតនៅអង់គ្លេសនៅសល់ដល់លីវើពូលលេងនៅសប្តាហ៍ទី36អញ្ចឹងបានន័យថានៅសល់តែ3ប្រគួតទៀតគឺចប់ហើយបាទនៅអង់គ្លេសអូបាទសម្រាប់លីវើពូលសប្តាហ៍ទី35ប្រូបាទអញ្ចឹងនៅសល់តែ3ប្រគួតទៀតបាទសម្រាប់លីវើពូលហើយមេសទីនៅសល់3ប្រគួតដូចគ្នាប៉ុន្តែលីវើពូលលេងយូរមិនប៉ះជាមួយនឹង Hadrofield Town ហ្នឹងបាទគឺនៅសល់តែ2ប្រគួតទេបាទខណៈពេលដែលមេសទីនៅសល់3ប្រគួតទៀតបាទលីវើពូលលេងមុនគេបាទចូលដល់សប្តាហ៍ទី36ហើយបាទហើយរឿងមួយវិញទៀតបាទថ្ងៃនេះបងប្អូនយើងដែលនៅខាងខេត្តកំពង់ធំណាបាទកំពេញទៅចូលរួមមើលកីឡាប្រដាល់ផងបាទដែលរៀបចំដោយបេសកកោជលលើកថាថ្ងៃនេះគឺខឹមឌីម៉ាបាទខឹមឌីម៉ាឡាវ៉ៃបាទខឹមឌីម៉ាឡាវ៉ៃនៅក្នុងកម្មវិធីកោជលហើយឃើញមានបងស៊ីតូណាថានហើយនឹងបាទបងមនោរមគាត់តើអធិប្បាយនៅក្នុងកម្មវិធីនឹងដែរពួកគាត់ឡាយប្រឹងបាញ់នឹងគឺបាទគាត់ថាគាត់ទៅធ្វើពិធីខនៅក្នុងកម្មវិធីប្រដាល់កោជលបាទនៅខេត្តកំពង់ធំស្នាអើកប្រហែលចាំឆាតមកអខោឲ្យមកយកហ្មងណាសំបុតហ្នឹងយកមកយកឥឡូវហ្នឹងមកពួកបងអត់មានពេលយកទៅឲ្យទេប្រហែលមកយកមកផ្លែមកបងទឹងបងទិញបានហើយលឿនប្រហែលស្នាអើកឆាតចូលអខោមកឆាតចូលនឹង Messenger ហ្មងមកបាទហ្នឹងឯងសួស្ដីប្រូហើយយប់នេះបាទបងប្អូនយ៉ាងម៉េចបាទវាយឬក៏រងបាទហើយឆ្លាញ់មួយណាមួយនៃបាទក្នុងចំណោម9ក្រុមណាបាទអាតលេតិកប៊ីបាយនេះប៉ះជាមួយនឹង Alves បាទ Spa ប៉ះជាមួយនឹង West Ham Unitedហើយបាទដកម៉ាន់ប៉ាជាមួយនឹងសាកេ04បាទគ្រីស្តាប៉ាឡេសប៉ាអេវ៉ាតុនអេតម៉ាឌ្រីតប៉ារីលវីឡាដូលីតអប្រាញ់ប្រាំប៉ាញូកាសលបាទអ៊ីនធើរមីឡានប៉ាជាមួយជូវិនទុសបាសេឡូណាប៉ាលេវ៉ាន់តេហើយរ៉េណេបាទប៉ាជាមួយនឹងប៉ារីសសាន់ហ្សឺម៉ាំងអានឹងគូគូចុងក្រោយគេបាទបាទប្រូនិយាយឆែលស៊ីផងឆែលស៊ីយុំនេះអត់លេងទេបាទលេងស្អែកដែរបាទឆែលស៊ីស្អែកគេហៅថាជំនួបដឺប៊ីឡង់ដុនបាទស្អែកនឹងគឺជំនួបដឺប៊ីឡង់ដុន
អញ្ចឹងបងប្អូនកុំភ្លេចបាទស្អែកនេះបាទកុំភ្លេចបាទស្អែកអញ្ចឹងប្រូបាទយុបប្រឹកមាញ់ហ្នឹងនៅពេលដែលបងស៊ីតូនអាថានគាត់ឡាយហ្នឹងគឺគាត់និយាយថាគាត់បង្កើតកម្មវិធីកីឡាថ្មីហើយបាទនៅស៊ីអិនហើយប្រហែលជាដាច់ខែហ្នឹងក៏គាត់នឹងអញ្ជើញខ្ញុំទៅចូលរួមកម្មវិធីកីឡាហ្នឹងកម្មវិធីកីឡាបាល់ទាត់ហើយបងប្អូនមកកុំភ្លេចបាទចាំមើលពេលហ្នឹងអូអត់ដែរជន់ពោះហង20ចុយមកហើយ20ខ្លាចខ្លាចគាត់ដែរទៅកម្មវិធីពោះហងពួកយើងជ្រោមទៅនិយាយថាអធិប្បាយនៅតាម page នៅតាម Facebook រត់ទៅពេលបើលឺថាគាត់ថាចង់ជិះទៅកម្មវិធីនៅទូទៅដូចរឿងភ័យដែរហ្នឹងមកប្រមាញ់និយាយទៅគាត់ឡាយមិញមកចូលក៏មិនលេងមួយគាត់គាត់ទេពីស៊ីរៀបមកហើយគាត់ដកបងធំហីសេងហុង idol hazard ហ្នឹងហើយប្រូបើ hazard លេងស្អែកទេបើ hazard ហ្នឹងហើយបើសុខសប្បាយអរគុណច្រើនប្រូបើហេងប្តីអ៊ូស្អែកមែនញូប៉ាស់ Chelsea អាហ្នឹងគេហៅថាជំនួសបើ derby London បើស្អែកទេណាបើ derby London មកចាប់ដើមមកស្អែកទេបើ derby ហ្នឹងគឺសំដៅទៅលើក្លឹបបើដែលស្ថិតនៅក្នុងតំបន់តែមួយបើដូច Manchester បើ Man U ហ្នឹងគឺស្ថិតនៅក្នុងទីក្រុង Manchester ហើយបាទ Chelsea នឹងក៏ស្ថិតនៅក្នុងទីក្រុងអូនីដែលអញ្ចឹងបើស្ថិតនៅក្នុងទីក្រុង London អញ្ចឹងគេហៅថាចំនួន Derby London មកស្អែកនេះអូនឹងតែក៏ក្រៅគេមកស្អែកអូប៉ារីជាមួយរ៉ាណេលេងម៉ោង 2:30 បើគូចុងក្រោយគេចុងមានអ្នកតេមកទៀតអរេគាត់គាត់សួរគាត់ថាអឺបងណាតាំងគាត់ថាចង់ហៅទៅកម្មវិធីនៅប៉ុស្តិ៍ទូរទស្សន៍ហ្នឹងទៅពេលទៅខ្ញុំសួរថាបងកម្មវិធីហ្នឹងអាចតម្រូវឲ្យជេកីឡាករបានអត់ខ្ញុំបែរទៅបោះទៅជេមកគាត់សួរគាត់លេងដល់គាត់លេងទាំងអឺបាទចឹងអរគុណច្រើនបងប្អូនមកតែប៉ុណ្្នឹងបានហើយដែលសារឥឡូវនេះគឺមានគេខលមកតាកតទៅនឹងរឿងសបុតកុនបាទហើយខ្ញុំត្រូវឲ្យគេហ៎បាទចឹងអរគុណច្រើនមកសម្រាប់ការចូលខមមិនបាទហើយយើងបើឆ្លើយតែប៉ុណ្្នឹងសិនបាទចាំជួបគ្នាមក6នៅលើ CTS Sport បាទគូឲ្យបាទស្ប៉ាប៉ាមួយវេសែន United